យករបានទី2សំខាន់កប្រុសតម្លៃអឹមអេបេយករបាន12កេរមក7ទេ15មកលើ3ទី12សំខាន់ទី3នោះតម្លៃអឹមអេបេតើយើងចែកប្រហែលជាកថាបតើ
ប្រពៃទេពីបបៃទេពីបានមកគួរគួរបានមកករេបានពីករេគុណពីអត់ចិត្តបោះចិត្តទៅពីទេកថាបោះត្រឹមចេះចេះទៅពីបានប៉ុន្មានគួរ36បានមកករេ36បាន6ករេគុណពីបងរកឲ្យមកចេះកថាបោះត្រឹមចេះចេះមកចេះទៅពីបានប៉ុន្មានគួរពូនបានមកករេបានមកករេចេះរាល់ស្មារតីរឹកគួរករេគុណពីបុណ្យ3ជ្រឹងករេគុណ2 12រឹក2គុណ6ករេបុណ្យ2រឹកករេ8ករេគុណ2យើងតោះតែបោះទេណាចឹងករេបោះមកក្រៅនេះដល់4រឹក2បុណ្យនឹងចឹងករេបើយើងបោះមកបាន3គុណ2 10 6នេះចឹងករេបោះមកដល់6បុណ្យនឹង2គុណ6បាយករេបោះមកអស់បានគុណ8គុណគ្រាហាក់ដែរ3គុណ2បានប៉ុន្មាន6ហើយបាន6ឬ2ដកនឹង6ឬ2បូក2គុណ8បានប៉ុន្មាន6បានគូ16ឬ2យើងមើលអានេះគូ6នឹង16យើងស៊ីតោះអូយើងយកពូ16ពូ4ទីតបានប៉ុន្មាន1ពេលនេះយើងបាន20រៀល B រឹសទី3នៃ16 B គីបពូនឹងរឹសទី3នៃ B B គីបតរឹសទី3 54សម្រាប់យើងត្រូវចេះកថាបត្រឹមយើងយក16ចេះកថាបត្រឹម16យើងចេះដាច់ទៅ2យើងបានប៉ុន្មាន8 8យើងបានប៉ុន្មានគីប3យោហានកូនចេះកថាបត្រឹមចេះទៅ2បានប៉ុន្មានបាយបាយបានមកទេបាយទេព្រោះនេះយើងជឿសៃ2រឹសទី3 2 x គុណ2 2 x គុណ3 x គុណ3 x បូនឹងអញ្ចឹងបានចេះកថាបត្រឹមទេបូនឹងរឹសទី3 2 b x 10 b រឹសទី3យើងចេះកថាបត្រឹមមិនបាន3 x គុណ2យើងយកមកដាក់យើងត្រូវតែបោះរេដែលចឹងពីមុខខាងក្រោមយើងបានបើទីនេះយើងស៊ីសំអស់បាន2 B ឬទី3នៃ2បូកនឹង B ឬទី3នៃ2ដក3ឬទី3 3 B ឬទី3នៃ2យើងស៊ីសំ2 B នឹង B យើងហាត់ប៉ុន្មានបី B អូ 3B នឹងដក 3B 0ស្មើ0នេះស្មើ0នឹងទី3នឹង2អត់ដល់0បើតែគុណនឹងប្រមាណចំណុចវាស្មើ0ទីកម្មយុទ្ធរបស់ខ្ញុំបាត់ទៅបានបញ្ចប់